គ្រែ1ម៉ែត្រ8មានទៀតហើយបងប្អូនសម្រាប់បងប្អូនដែលត្រូវការគ្រែបាទដាក់ពូកគេងឲ្យបានសមរម្យហើយមានតម្លៃល្អបាទអាចមករកមើលនៅទីនេះបានគ្រែនេះគឺសឹងតែដូចថ្មីតែម្ដងបងប្អូនបាទក្បាលគ្រែអីគឺអត់មានរហែកប្រឡាក់អីទេបាទគឺនៅល្អតែម្ដងហើយផ្នែកខាងក្រោមនេះគឺស្រោបថង់មិនទាន់ដោះថង់ចេញនៅឡើយទេបាទมันមានរហែកដាច់ពុកផុយអីទេបងប្អូនបាទយើងទិញទៅគឺបើសិនជាយើងប្រៀបធៀបជាមួយរបស់ថ្មីគឺបាក់ប្រហែលគ្នាទេហើយផ្នែកបាទរនាបគ្រែនេះគឺជាសាច់កម្មញីបាទពូកហើយគឺជាឈើបាទហើយពៀដោយសាច់កម្មញីហើយគ្រែនេះគឺគេធ្វើពីកំណាត់បាទងាយស្រួលក្នុងការលើកចេញលើកចូលក្នុងបន្ទប់ដើម្បីដំឡើងហើយផ្នែកខាងនេះគឺគេធ្វើក្បាលគ្រែភ្ជាប់ជាមួយនឹងរនូរនាបគ្រែបាទចំណែកឯពូក្បាលគ្រែវិញគឺនៅល្អតែម្ដងបងប្អូនពណ៌ទឹកប៊ិចបាទมันមានដាច់រហែកអីទេបាទនេះពីយកដៃស្ទាបទៅគឺនៅល្អបាទផ្នែកខាងនោះក៏នៅល្អដូចគ្នាផ្នែកខាងក្រោយនេះគឺជាអាគេពៀដោយកណាត់បាទខាងក្នុងហ្នឹងគឺប្រហោងក្នុងទេបាទដោយសារតែយើងយកមកដាក់បិទនឹងជាងចាបាទអញ្ចឹងទៅអត់អីទេនៅល្អទាំងអស់បាទបងប្អូនចាប់អារម្មណ៍អាចអញ្ជើញមកមើលនៅទីតាំងផ្ទាល់តែម្ដងទៀតក៏បានដែរឬក៏កំងតែម្ដងតាមលេខ Telegram នេះបាទសូមអរគុណច្រើន។